ខ្នាតប្រភ្នែននេះ បាទបាទ បាទវាស់ចុងជង្គង់មកហើយនឹងចុងជង្គង់មកមកនៅត្រឹមក្រមបបោមាត់ បាទ អត់ដល់នេះទេ បាទ ក្រមបបោមាត់ព្រះហ្នឹងគេថាអត់អីហូប អូ បាទបានន័យថាព្រះហ្នឹងអត់ហូបអត់អីស៊ីហើយនិយាយអត់ន័យទៀត អូ និយាយពាក់ព្រះហ្នឹងទៅនិយាយមួយគេទៅអត់សូវមានជាប្រយោជន៍អីទេ បាទ បាទបានន័យថារាល់សម្ដីរបស់យើងហ្នឹងប្រើព្រះអង្គអង្គហ្នឹងទៅដែលមានប្របាទហ្នឹងຂະຫນាតរបស់គាត់ហ្នឹងជង្គង់ខ្លីវាស់ពីបាតក្រោមមកនៅត្រឹមហ្នឹងគឺរាល់សម្ដីរបស់យើងនិយាយទៅជាមួយគេអត់សូវមាន ប្រសិទ្ធភាព ប្រសិទ្ធភាពគុណសម្បត្តិអីផ្សេងផ្សេងៗទៅ បាទ បើសិនជាឡើងមកលើនេះវិញទៀតនេះមកលើនៅក្រោមច្រមុះនេះវាកាលណាយើងមានវ័យមានខ្លីជាងគាត់ដឹងណា បាទ បាទឆ្លាក់មកនៅកន្លែងក្នុងក្បួនឆ្លើយថាហាត់ក្លិនអសោចក្លិនស្អុយ អូ បាទបានន័យថាយើងហ្នឹងសម្បូរតែរឿងគេនិយាយមកអត់ល្អ អូបាទ បាទច្រើនតែគេនិយាយពាក្យអសរោះនិយាយដើមប្រមាថកាតជាគឺរឿងអត់សូវល្អ បាទ បាទអញ្ចឹងកន្លែងកន្លែងលើបបោមាត់នេះបានន័យថាក្លិនអសោច បាទ តែបើនៅក្រោមក្រោមបណេតវិញ អូ ក្រោមភ្នែកនៅក្រោមបណេតនេះហៅភ្នែកនេះគឺគេហៅថាកលេចឆេះ អូ ដាក់ផ្ទះក្តៅក្រហាយយកតាមខ្លួនចិត្តក្តៅពាក់ព្រះអង្គហ្នឹង អូ បាទយកតាមខ្លួនចិត្តក្តៅហើយក៏និយាយអីក៏ឆាប់ ឆេវឆាវ ឆេវឆាវក្រោត ទោសៈខ្លាំង បាទធ្វើអីក៏ដោយភាគច្រើនគឺនឹកឃើញនិយាយភ្លាមហ្មង អូ បាទគឺអត់សូវសម្រេចចិត្តទេអត់សូវគិតទេ បាទ សម្រេចចិត្តអត់សូវគិតទេគឺគឺគាត់និយាយទៅផឹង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 ហ្មង បាទបាទ បាទអញ្ចឹងយ៉ាងណាមិញនេះនៅក្រមបណេតហ្នឹងគឺកលេចឆេះ បាទ បាទប្រធ្នភ្នែនប្របាទហ្នឹងវាស់ពីក្រមដែលយើងអង្គុយហ្នឹងមកទល់នឹងក្រមហ្នឹងបានន័យថាកលេចឆេះ បាទ បាទចំណែកឯមកលើវិញមកលើភ្នែកនេះចំប្រជុំចើម បាទ បាទយើងដឹងហើយប្រជុំចើមបានន័យថាភ្នែកទី3នៃប្រ ផ្នែ ពុត កទី3 បាទសម្បីតែព្រហ្មញ្ញសាសនាក៏មានភ្នែកទី3ដែរបានន័យថាភ្នែកផ្លូវងងឹតក៏មើលឃើញផ្លូវក្រៅក៏មើលឃើញមើលឃើញទាំងអស់ បាទ តែបើបណេតរបស់យើងនេះបើអត់រៀនវិជ្ជាទេមើលបានតែថ្ងៃទេ អូ ឬក៏មានអីបាំងក៏មើលលែងឃើញដែរ បាទបាទ តែបើចំបណេតទី3នេះបានន័យថាបណេតចក្ខុញាណណា បាទ បាទគឺមើលដឹងទាំងអស់ហ្មង បាទ ខុសត្រូវរឿង